ប្រិយមិត្តនិងជនរួមជាតិជាទីស្នេហាខ្ញុំមកច័ន្ទសំណុំសូមអានបន្តអត្ថបទស្ដីអំពីហាត់សមាធិតែ5ឬ10នាទីអារម្មណ៍ស្ងប់ស្ងាត់ល្អភាគ2ក្នុងភាគនេះខ្ញុំនឹងជម្រាបជូនអំពីសមាធិពិតប្រាកដមានន័យយ៉ាងណាសមាធិគឺជាការងារទៅជួបនឹងសតិដឹងដ៏បរិសុទ្ធនៅក្នុងខ្លួនឯងផ្ទាល់ហើយរៀនប្រើប្រាស់របស់ពិសិដ្ឋនេះដើម្បីទៅជួបនឹងសតិដឹងរបស់ខ្លួនមនុស្សត្រូវប្រកាន់អិរិយាបថត្រឹមតែដឹងគ្រប់គ្រាន់ហើយហើយចំណុចមួយទៀតដែលខ្ញុំនឹងជម្រាបជូនគឺសតិដឹងបើកទូលាយនិងសតិដឹងប្រមូលផ្ដុំខុសគ្នាយ៉ាងម៉េចសូមរីករាយសន្តាប់ដូចតទៅភាគ2សមាធិគឺជាការងារត្រឡប់ទៅជួបនឹងសតិដឹងរបស់ខ្លួននិងប្រើប្រាស់សតិដឹងមនុស្សនេះសមាធិពិតប្រាកដនោះគឺនាំអ្នកប្រតិបត្តិឲ្យពិសោធន៍ចំណុចត្រង់ខ្ញុំមានសតិដឹងនេះឯងសមាធិពិតប្រាកដនោះគឺនាំអ្នកប្រតិបត្តិឲ្យពិសោធន៍សតិដឹងរបស់ខ្លួនសមាធិពិតប្រាកដនោះគឺនាំគេឲ្យត្រឡប់ទៅជួបនឹងសតិដឹងរបស់គេផ្ទាល់សមាធិពិតប្រាកដនោះគឺនាំគេឲ្យទៅជួបនឹងធម្មជាតិពិតនៅក្នុងខ្លួននេះឯងអ្នកប្រាជ្ញសពថ្ងៃគេហៅឈ្មោះសតិដឹងមនុស្សនេះផ្សេងគ្នាដូចជាគេហៅសតិដឹងថាសាក់សីនៅក្នុងខ្លួនមនុស្ស consciousness the parisat លំហក្នុងចិត្តមនុស្សអ្នកមើលពីខាងក្រោយមកព្រះអតិទេពក្នុងខ្លួនមនុស្សធម្មជាតិព្រះពុទ្ធព្រលឹងជីវិតតែនៅក្នុងភាសាអង់គ្លេសតែងតែគេនិយាយថា awareness witnessing consciousness space in human being the seer the watcher
the spirit, the soul, Buddha nature, life itself. បើអ្នកអានសៀវភៅទំនើបសម័យថ្មីជាភាសាអង់គ្លេសអ្នកនឹងជួបប្រទះនៅពាក្យទាំងនេះដែលមានន័យដូចតែគ្នាអ្នកសមាធិគេមានអរិយបទគ្រាន់តែដឹងគ្រប់គ្រាន់ហើយពុំធ្វើអ្វីឡើយអ្នកមានសមាធិគេមានអរិយបទគ្រាន់តែដឹងគ្រប់គ្រាន់ហើយពុំធ្វើអ្វីឡើយអ្នកប្រតិបត្តិសមាធិត្រូវរៀនលះបង់បុគ្គលមានន័យថាគេពុំមែនជាអ្នកធ្វើសមាធិឡើយគេគ្រាន់តែមានសតិដឹងប៉ុណ្ណោះគឺចប់ត្រឹមនោះ I do not meditate I just aware and I drop the I ego just aware just be knowingly aware just be present ក្នុងលោកយើងនេះមានសមាធិជាច្រើនយ៉ាងដូចជាសមាធិដែលយកដង្ហើមជាគោលដូចជាសមាធិដែលយកពាក្យ mantra ជាគោលដូចជាសមាធិដែលយកគ្រាប់អង្កាំជាគោលលក្ខក្នុងពេលសមាធិគេពំរត់តាមពិនិត្យដង្ហើមទៀតទេតែមានសតិដឹងដង្ហើមចេញនិងចូលគេគ្រាន់តែដឹងពុំមានបុគ្គលខ្ញុំទៀតឡើយដឹងគ្រាន់តែដឹងអ្នកហាត់សមាធិពុំរត់តាមពិនិត្យការសូត្រមន្ត្រាទៀតទេតែមានសតិដឹងថាមាត់គេកំពុងតែសូត្រគ្រាន់តែដឹងពុំមានបុគ្គលខ្ញុំទៀតឡើយដឹងគ្រាន់តែដឹងអ្នកហាត់សមាធិពុំរត់តាមពិនិត្យរាប់អង្កាំទៀតទេតែមានសតិដឹងថាដៃកំពុងតែរាប់អង្កាំគ្រាន់តែដឹងពុំមានបុគ្គលខ្ញុំទៀតឡើយដឹងគ្រាន់តែដឹងសូមដឹងគ្រាន់តែដឹងសូមតាំងនៅពេលបច្ចុប្បន្ន just knowing just aware purely aware just be present បើគំនិតមួយផុសឡើងនៅក្នុងចិត្តសតិដឹងថាមានគំនិតមួយមកដល់ហើយសូមអនុញ្ញាតឲ្យគំនិតនោះនោះគេចូលមកតាមដំណើរធម្មជាតិពុំដេញតាមគេឬក៏ពុំចាប់គេទុកឡើយចិត្តគេមានកិច្ចការដែលត្រូវធ្វើនៅក្នុងប្រព័ន្ធរូបកាយនេះសូមឲ្យគេធ្វើតាមចិត្តគេផកចុះកុំរវីរវល់ពាក់ព័ន្ធអ្វីឡើយអ្នកសមាធិគ្រាន់តែដឹងបានហើយបារម្ភមួយផុសឡើងក្នុងចិត្តសតិដឹងថាមានអារម្មណ៍មួយមកដល់ហើយពុំជីជីដេញដោលពិចារណារកហេតុផលពុំប្រៀបធៀបពុំវិនិច្ឆ័យអ្នកសមាធិគ្រាន់តែដឹងបានហើយបើកើតមានរមាស់លេចឡើងសតិដឹងថាមានរមាស់មកដល់ហើយដឹងគ្រាន់តែដឹងបើអារម្មណ៍ភ័យលេចឡើងសតិដឹងថាភ័យមកដល់ហើយបើចលនាលេចឡើងសតិដឹងថាមានចលនារូបកាយហើយពុំមានបំណងចង់កែប្រែអ្វីឡើយជួនកាលចិត្តគិតមានបំណងចង់បាននេះឬចង់បាននោះជួនកាលចិត្តចង់សម្រេចបែបនេះឬសម្រេចបែបនោះបាទសូមគ្រាន់តែដឹងថាមានបំណងប្រាថ្នាផុសឡើងមកហើយសូមគ្រាន់តែដឹងពុំកែប្រែអ្វីឡើយសភាពដែលខ្ញុំរៀបរាប់មកនេះហាក់ដូចជាសាមញ្ញណាស់មែនឬទេពីព្រោះចំពោះមុខហេតុការណ៍នេះ
ួរក្បាលមនុស្សតែងតែគិតពិចារណាជាប់ពុំដាច់វាជារបត់ស្វ័យប្រវត្តិជាទម្លាប់ពេញមួយជីវិតមនុស្សបើយើងអាចប្រតិបត្តិដឹងគ្រាន់តែដឹងដូច្នេះបាននោះយើងពុំមានការខិតខំធ្វើអ្វីឡើយឬយើងទាំងអស់យើងអស់មានចំបាំងនៅក្នុងចិត្តដូចមុនទៀតអ្វីអ្វីប្រែជាទ្រូមចុះជាលំដាប់ស្ងប់ស្ងាត់រីឡាក់បរមសុខភ្លាមភ្លាមអ្វីអ្វីផុសឡើងនៅក្នុងសតិដឹងទាំងអស់សតិដឹងពុំបាច់រត់ទៅរកនឹងហើមសតិដឹងពុំបាច់រត់ទៅរកការសូត្រមន្ត្រាសតិដឹងពុំបាច់រត់ទៅរកការរាប់អង្កាំឡើយសតិដឹងពុំបាច់រត់ទៅរកការពិនិត្យគំនិតពុំបាច់រត់ទៅរកការពិនិត្យអារម្មណ៍នោះឡើយអ្វីអ្វីផុសឡើងនៅក្នុងសតិដឹងឯឯងតាមដំណើរធម្មជាតិសតិដឹងប្រៀបដូចជាលំហមួយដ៏ធំដែលក្នុងនោះរឿងហេតុនានាផុសឡើងកើតឡើងប្រែប្រួលតាមដំណើរធម្មជាតិគេប្រៀបសតិដឹង awareness consciousness ដូចជាផ្ទៃមេឃដ៏ធំល្វឹងល្វើយក្នុងនោះពពកភ្លៀងស្នូខ្យល់ព្យុះរន្ទះផ្លេកបន្ទូលប្រែប្រួលកើតរលត់កើតរលត់ជាបន្តបន្ទាប់តែពុំមានប៉ះពាល់ដល់ផ្ទៃមេឃបន្តិចបន្តិចឡើយគេប្រៀបធៀបសតិដឹង awareness or consciousness ដូចជាកញ្ចក់ទូរទស្សន៍ TV screen ដែលនៅលើនោះមានរឿងរ៉ាវជាច្រើនកំពុងតែត្រូវបញ្ចាំងកំពុងតែបង្ហាញកំពុងតែប្រព្រឹត្តទៅដូចជារឿងចម្បាំងរឿងអគិភ័យរឿងខ្យល់ព្យុះរលកយក្ស tsunami រឿងរ៉ាវទាំងអស់នេះប្រែប្រួលកើតរលត់កើតរលត់ជាបន្តបន្ទាប់តែហេតុការណ៍ទាំងនោះពុំបានប៉ះពាល់ដល់កញ្ចក់ទូរទស្សន៍បន្តិចឡើយពុំមានធ្វើឲ្យកញ្ចក់ទូរទស្សន៍ឆេះពុំធ្វើឲ្យកញ្ចក់ទូរទស្សន៍ទៅទឹកសើមខូចខាតខ្ទេចខ្ទាំពីនេះហិនហោចអ្វីឡើយមនុស្សយើងគ្រប់គ្នាទម្លាប់តាំងពីតូចមកទម្លាប់រៀនគិតទម្លាប់រៀនពិចារណារៀនប្រៀបធៀបរៀនវិនិច្ឆ័យរៀនទៀងសន្និដ្ឋានយើងរៀនទម្លាប់បែបនេះពីក្រមគ្រួសារយើងរៀនទម្លាប់បែបនេះពីសាលាពីប្រព័ន្ធអប់រំផ្សព្វផ្សាយពីទំនៀមទម្លាប់អរិយធម៌វប្បធម៌មនុស្សដូច្នេះតាំងពីពេលភ្ញាក់ពីដេករហូតដល់ពេលចូលដេកវិញគូក្បាលគិតរហូតជាស្វ័យប្រវត្តិព្រោះជារបត់ទម្លាប់ទៅហើយដូច្នេះសមាធិបែបថ្មីនេះគឺយើងកែទម្លាប់ចាស់យើងដើរបញ្ច្រាស់នឹងទម្លាប់ចាស់បើពីមុនយើងរៀនគិតពិចារណាឥឡូវពេលនេះយើងអង្គុយសមាធិយើងពុំរៀនយើងពុំគិតពិចារណាយើងពុំប្រៀបធៀបយើងពុំប្រើគូក្បាលដូចរស់នៅធម្មតាឡើយការហាត់របៀបនេះដំបូងពិតជាមានការលំបាកហើយព្រោះប្រឆាំងនឹងទម្លាប់ដ៏យូរលង់ពីមុនមកទម្លាប់ដែលមានអាយុសឹងតែមួយជីវិតយើងពុំអាចកែប្រែរបៀបនេះក្នុងពេលមួយជប់បានឡើយដូច្នេះកិច្ចការនេះទាមទារការយល់ដឹងជាបឋមទាមទារការបដិញ្ញាចិត្តទាមទារការអំណត់ព្យាយាមនិងជំនឿទុកចិត្តថានឹងអាចធ្វើបានពិតប្រាកដមែន
ខ្ញុំសូមជម្រាបជូនចំណុចមួយទៀតអំពីភាពខុសគ្នារវាងសតិដឹងបើកទូលាយនិងសតិដឹងប្រមូលផ្ដុំម្យ៉ាងទៀតសតិដឹងអាចជ្រើសរើសមុខសញ្ញាក្នុងខណៈនីមួយៗក្នុងពេលមួយនោះសតិដឹងអាចដឹងជារួមពុំប្រមូលផ្ដុំលើអ្វីមួយឡើយនេះជាសតិដឹងបើកទូលាយ wide focus សតិដឹងអាចដឹងដោយផ្ដោតលើកម្មវត្ថុណាមួយនេះជាសតិដឹងប្រមូលផ្ដុំ narrow focus ខ្ញុំសូមលើកឧទាហរណ៍អំពីសតិដឹងប្រមូលផ្ដុំដើម្បីមានសុវត្ថិភាពក្នុងពេលបើកឡានត្រូវមានធាតុពីរយ៉ាង1អ្នកបើកបរត្រូវធ្វើសកម្មភាពបើកឡានផងនេះជាសកម្មភាពរបស់រូបកាយនិងចិត្តមនុស្សខាងក្រៅ2ហើយថែមទាំងដឹងខ្លួនថាខ្លួនឯងកំពុងបើកបរនេះជាតួនាទីរបស់សតិដឹងសតិដឹងគ្រាន់តែដឹងពុំធ្វើអ្វីឡើយបើបោះហើយអារម្មណ៍បែកធ្លាយទៅណានោះឬមានន័យថាកំពុងបើកឡានហើយពុំដឹងខ្លួនពុំមានសតិដឹងជាប់ជាមួយពុំមានសតិដឹងជាប់នឹងខ្លួនទេគ្រោះថ្នាក់នឹងអាចកើតមានតាមែនឬទេដូច្នេះធ្វើកិច្ចការអ្វីនីមួយៗចាំបាច់មនុស្សគួរមានសតិដឹងផងទើបកិច្ចការនោះនោះទទួលលទ្ធផលល្អពុំមានគ្រោះថ្នាក់ជាយថាហេតុខ្ញុំសូមជូនឧទាហរណ៍មួយទៀតឧទាហរណ៍អំពីសតិដឹងបើកទូលាយលោកដល់កន្លែងភ្លើងក្រហមអ្នកបើកបរត្រូវឈប់ឡានរង់ចាំមួយផ្លែតរង់ចាំកន្លះនាទីឬក៏រង់ចាំដល់ភ្លើងប្រែពណ៌ពេលនេះអ្នកបើកបរបញ្ឈប់ការងារបើកបរទាំងស្រុងហើយគេអាចឆ្លៀតឱកាសសម្រាកបន្ធូរអារម្មណ៍បន្តិចគេបើកភ្នែកមើលទៅទេសភាពជុំវិញនៅចិត្តជុំវិញឬនៅទីឆ្ងាយគេបើកត្រចៀកឲ្យឮស្នូនានាដូចជាសំឡេងសត្វយំសំឡេងខ្យល់បក់សំឡេងមនុស្សសើចសំឡេងវិទ្យុគេបើកអនុញ្ញាតឲ្យច្រមុះដល់ក្លិននានាដូចជាក្លិនផ្សែងឡានផ្សែងបារីក្លិនសាច់អាំងក្លិនប្រហើរផ្កាព្រៃនៅចិត្តនោះសតិដឹងអាចទម្លាក់ស្រោចឆាចមកលើរូបកាយទាំងមូលហើយទទួលដឹងឃើញវេទនាទាំងឡាយផុសឡើងដូចជារួយដៃរួយចង្កេះហេវហត់ស្រវាំងភ្នែកស្រាខ្លួនដោយបើកឡានយូររួយដែករមាស់ក្រហាយដៃលាក់ហើយអ្វីៗដែលផុសឡើងនៅក្នុងខ្លួននេះពេលនេះគឺគ្រាន់តែកត់សម្គាល់បានហើយពុំធ្វើអ្វីឡើយ You just take note that is it do nothingអូនោះគំនិតមួយផុសឡើងមកហើយអូកំហឹងទេតាអូនោះភ័យព្រួយទេតាយើងធ្វើហាក់ដូចជាមើលភាពយន្តនៅក្នុងខ្លួនយើងដូចនេះឯងអនុវត្តដោយរៀបរាប់ខាងលើនេះរាងកាយនិងចិត្តអារម្មណ៍គេបានសម្រាកទាំងស្រុងមួយរំពេចគេទទួលភាពសប្បាយរីករាយ enjoyment pleasure នេះជាសិល្បៈនៃការរស់នៅដ៏ប្រសើរបំផុតហេតុអ្វីពីព្រោះប្រតិបត្តិបែបនេះនាំឲ្យមនុស្សយើងបានទៅប៉ះ
និងបណ្ដូលរបស់ខ្លួនប៉ះនឹងសតិដឹងដ៏បរិសុទ្ធប៉ះនឹងព្រលឹងមនុស្សដែលមានលក្ខណៈសម្បត្តិបរិសុទ្ធពុំប្រែប្រួលមានរសជាតិថ្មីប្លែកឯករាជ្យសុខស្ងប់បរមសុខសប្បាយរីករាយជាធម្មជាតិសូមគុំជឿខ្ញុំប្រតិបត្តិទៅនឹងបានឃើញកំណប់មហាសាលដូចបរោះសំទាននៅក្នុងរឿងនិទានខាងលើនេះហើយនេះជាអាចកំបាំងដែលលាក់ពីខាងក្រោយទ្រឹស្ដីព្រះពុទ្ធសាសនាយើងនេះដូច្នេះសតិដឹងនេះមានគ្រប់ពេលវេលាដែលយើងរស់នៅទាំងពេលយើងធ្វើការងារទាំងពេលយើងសម្រាកលំហែទាំងពេលបើកសតិទូលាយទាំងពេលមានសតិប្រមុខផ្ដុំទាំងពេលយល់សប្តិទាំងពេលដេកលក់ស្កប់ស្កល់បាទមនុស្សយើងមានសតិដឹងជារបស់ពិសិដ្ឋបំផុតព្រះពុទ្ធបរមគ្រូនៃយើងបានទូន្មានថាចូលរៀនរស់នៅដោយមានសតិដឹងជាប់ជានិច្ច Be conscious all the time មនុស្សយើងភាគច្រើនរស់នៅក្នុងសភាពអសតិក្នុងភាសាអង់គ្លេសគេហៅថា Be unconscious Live unconsciously បើកំពុងបើកឡានអារម្មណ៍យើងហើរទៅអតីតកាលបើកំពុងហូបអាហារគេអានកាសែតមើលទូរទស្សន៍អារម្មណ៍ហើរចេញពីរូបកាយទាំងស្រុងបើកំពុងនិយាយគ្នាកោកកោកអារម្មណ៍ហើរទៅរឿងដទៃម្លោះហើយនិយាយផ្ដេសផ្ដាសចាក់ប្រធានឬក៏នាំគេនាំឲ្យគេចាប់កំហុសក៏សឹងមានតើអ្នកធ្លាប់មានពិសោធន៍បែបនេះឬទេបើមានគួខាត់ខំកែប្រែបង្កើនរបៀបរស់នៅថ្មីឲ្យខ្លួនកុំបែកខានពោលគឺរស់នៅដោយមានសតិដឹងគ្រប់ពេលការរស់នៅតាមរបៀបថ្មីនេះពុំអាចកើតមានពីកំណើតឡើយវាតម្រូវឲ្យរករៀនសូត្រធ្វើលំហាត់ដូចរៀនមុខវិជ្ជាផ្សេងៗផងដែរពិសេសសូមរកហាត់វិជ្ជាសមាធិកុំបែកខានឡើយសមាធិនានានៅក្នុងលោកមានគោលដៅពិសេសគឺបង្កើតទម្លាប់ឲ្យមនុស្សយើងគ្រប់គ្នារស់នៅមានសតិដឹងគ្រប់ពេលតើអ្នកជ្រាបឬទេថាតើសតិប្បដ្ឋានសូត្រនិយាយអំពីរឿងអ្វីតើសមាធិវិបស្សនាបង្រៀនមនុស្សអំពីអ្វីបាទគឺកលឹងជុំវិញតែពាក្យមានសតិដឹងនេះឯងពុទ្ធបង្ហាត់មនុស្សឲ្យមានសតិដឹង4យ៉ាងនោះគឺសតិដឹងអំពីរូបកាយសតិដឹងអំពីវេទនានៅលើរូបកាយសតិដឹងអំពីពិភពចិត្តមនុស្សសតិដឹងអំពីក្រិតក្រមនៃចិត្តមនុស្សជាដើមប្រិយមិត្តនិងជនរួមជាតិជាទីស្នេហាខ្ញុំមកច័ន្ទសំណុំស្លេះការអានអត្ថបទស្ដីអំពីហាត់សមាធិតែ5ឬ10នាទីអារម្មណ៍ស្ងប់ស្ងាត់ល្អត្រឹមនេះសិនសូមព្យាយាមស្ដាប់បន្តអត្ថបទនេះនៅភាគទី3តទៅទៀតសូមអ្នកនិងក្រុមញាតិបានរួចរំដោះត្រជាក់ត្រជុំសុខសាន្តសប្បាយរីករាយបរមសុខតរៀងទៅសូមអរគុណនិងជម្រាបលាស្នោមិនកុំរស់ជា